ប្រិមត្តរដ្ឋាភិបាលជនជាទីគោរពដោយឡែកកម្ពុជានិងវៀតណាមវាយតម្លៃខ្ពស់ចាស់នៃការរីកចម្រើននៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមបានវាយតម្លៃខ្ពស់ចំពោះភាពរីកចម្រើននៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យការបញ្ជាក់នេះធ្វើឡើងនៅក្នុងឱកាសទទួលទានអាហារពេលព្រឹករវាងសម្តេចយាយចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយនឹងអគ្គនាយកវឿងស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនាប្រទេសជប៉ុននៅក្នុងពិធីទទួលទានអាហារពេលព្រឹកការងារនោះមេដឹកនាំនៃប្រទេសទាំងពីរគឺកម្ពុជាវៀតណាមបានសម្ដែងនូវការវិនិយោគខ្ពស់និងកោតសរសើរចំពោះភាពរីកចម្រើននៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃប្រទេសទាំងពីរសម្ដេចបានជម្រាបជូនឯកឧត្តមប្រធានរដ្ឋវៀតណាមពីលទ្ធផលផ្លែផ្កានៃការធ្វើចាកិច្ចការជាច្រើនជាមួយនឹងឯកឧត្តមនាយករដ្ឋមន្ត្រីវៀតណាមថ្មីលើការពង្រឹងនិងពង្រីកទំនាក់ទំនងទ្វេភាគីពហុភាគីតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នាឯកឧត្តមវឿងស៊ុនហ្វុកប្រធានរដ្ឋវៀតណាមបានវិតម្លៃខ្ពស់ចំពោះប្រមុខដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរដែលបានរួមគ្នាដោះស្រាយលើការងារធំធំជាច្រើនដែលចាជាឧត្តមប្រយោជន៍នៃប្រទេសនិងជាប្រជាជនទាំងពីរគឺកម្ពុជាវៀតណាមជាពិសេសទៀតនោះគឺកំណើនពាណិជ្ជកម្មនៃប្រទេសទាំងពីរមានការរីកចម្រើនខ្ពស់បើទោះបីជាជួបវិបត្តិនៃជំងឺរាតត្បាត COVID-19 ជាសកលក្តីមេដឹកនាំទាំងពីរក៏បានឯកភាពគ្នានៅក្នុងការបន្តដោះស្រាយការងារមួយចំនួនដែលនៅសេសសល់ជាពិសេសទៅលើបញ្ហារបស់បង្គោលព្រំដែននៃប្រទេសទាំងពីរឲ្យកាន់តែឆាប់រហ័សទៀតផងឯកឧត្តមប្រធានរដ្ឋវៀតណាមបានជូនពរសម្តេចយាយចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទទួលបានជោគជ័យខ្ពង់ខ្ពស់ថែមទៀតនៅក្នុងការធ្វើជាប្រធានអាស៊ានដើម្បីបម្រើផលប្រយោជន៍តំបន់របស់យើងឯកឧត្តមប្រធានរដ្ឋបានបង្ហាញនៅអនុស្សាវរីយ៍ជាច្រើនដែលធ្លាប់បានធ្វើការជាមួយសម្តេចនៅក្នុងពេលដែលឯកឧត្តមធ្វើជានាយករដ្ឋមន្ត្រីវៀតណាមឯកឧត្តមប្រធានរដ្ឋនិងសម្តេចយាយចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានធ្វើការពិភាក្សាគ្នាទៅលើបញ្ហាទំនាក់ទំនងទ្វេភាគីបញ្ហាតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នាផងដែរ